ានអ្វីអាចស្អិតជាប់នឹងស្លឹកឈើនេះឬក៏ផ្ទៃមុខសេរ៉ាមិចទេកំបិតបច្ចេកវិទ្យាខ្ពស់មិនជាប់ស្អិតនេះកាត់បានដោយវេទមន្តអរគុណចំពោះបច្ចេកវិទ្យាសេរ៉ាមិចដែលគ្មានអ្វីអាចជាប់ស្អិតឡើយទទួលបានកំបិត Harry Blackstone Line ក្នុងឈុតដ៏ពេញលេញរួមមានកំបិតចុងភៅសម្រាប់ចិត្តរបស់រៀងរឹងកំបិតចិត្តនំប៉័ងនិង Pastry សម្រាប់អាហារសម្រន់ព្រមទាំងកូនកំបិតចិត្តបន្លែផ្លែឈើហើយស្រីជូនកំបិតចិត្តសម្បក Harry Blackstone Line Ceramic មួយទៀតបានលោកអ្នកបានគ្រប់យ៉ាងក្នុងប្រអប់កាដូដ៏ទំនើបទទួលបានកំបិតគុណភាពខ្ពស់មួយឈុត4នៅក្នុងប្រអប់ដ៏ទាន់សម័យជាមួយនឹងដងកាន់ជាប់ស៊ីលីកូនមិនរអិលលោកអ្នកអាចចាត់បានយ៉ាងល្អឥតខ្ចោះផ្លែឈើឆ្ងាញ់ចេញពីមុខកំបិតដ៏អស្ចារ្យហាន់បន្លែយ៉ាងងាយស្រួលហើយឆាប់រហ័សសូម្បីហាន់សាច់ត្រីសមុនក៏ងាយស្រួលលោកអ្នកអាចទទួលបានផលចំណេញពីរយ៉ាងពីកំបិតដែលច្របាច់បច្ចេកទេសពីរបញ្ចូលគ្នាស្នូលដែកការពារដោះស្នឹម2ដងឲ្យលោកអ្នកជាប់ចិត្តនឹងការមុតមិនធម្មតាហើយលោកអ្នកនឹងរំភើបជាមួយផ្ទៃមុខសេរ៉ាមិចមិនជាប់ស្អិតឃើញទេសូម្បីផ្លែឈើខ្លះសេរឹងនិងផ្លែឈើសម្បូរគ្រាប់ក៏អាចចិតបានគ្មានបញ្ហាអ្វីទៀតឡើយវាអាចកាត់បានគ្រប់យ៉ាងទាំងអស់កំបិត Harry Blackstone Line កាត់ស្រួលលែងប្រឹងនិងមិនជាប់ស្អិតចាលោកអ្នកទទួលបានទាំងអស់តម្លៃត្រឹមតែ$139តែប្រសិនបើលោកអ្នកទូរស័ព្ទមកក្នុងពេលឥឡូវនេះនឹងទទួលបានក្នុងតម្លៃពិសេស $69តែឈប់សិនប៉ុណ្ណឹងនឹងមិនទាន់គ្រប់ទេប្រសិនបើលោកអ្នកទូរស័ព្ទមក50ខ្សែដំបូងលោកអ្នកនឹងទទួលបានឈុតកំបិត Harry Blackstone មួយឈុតទៀតដោយឥតគិតថ្លៃមានតែថ្ងៃនេះទេលោកអ្នកអាចទទួលបានកំបិត Harry Blackstone Line មួយឈុត4ក្នុងប្រអប់ដ៏ទាន់សម័យក្នុងតម្លៃដែលនឹកស្មានមិនដល់ត្រឹមតែ$69សូមទូរស័ព្ទមកឥឡូវនេះហើយកុំមកភ្លាមទៅទូរស័ព្ទមកពេលនេះ023 21 88 22ក្នុងតម្លៃពិសេស $69ថ្លៃដឹកជញ្ជូននិងសុវត្ថិភាពទូទាំងប្រទេសដោយមិនគិតថ្លៃ